ព្រះអង្គវិញចាទីនេះស្ថានីយ៍វិទ្យុអន្តរជាតិពិសេស 107.5 FM មកស្នេហាមកគ្រួសារចាសម្រាប់ប្រិយមិត្តរបស់យើងដែលមានបញ្ហាផ្សេងផ្សេងមិនថាស្នេហាគ្រួសារឬក៏មានបញ្ហាវិបត្តនឹកមិនឃើញដោះស្រាយមិនចេញចាកុំភ្លេចណាជាមួយនឹងវិទ្យុ ABC អាចតតមកលេខ010 012 060ចា2310ដែលនៅក្នុងបន្ទប់ផ្សាយមានវត្តមានកញ្ញាបរមីចាកញ្ញាសេលុចចាកញ្ញាសេលៈហើយនិងកញ្ញាសេលូផងដែរចាសព្រះបងប្អូនយើងតេតតមកបានណោះចាសអរគុណទៅដល់អ្នកសកលឧបត្ថម្ភនៅក្នុងម៉ោងនេះចាសអរគុណទៅដល់ដីលោមហាព្រំ4ចាសកម្រង81កម្រងយះព្រះបងប្អូនយើងចាសនៅផ្លូវ51ចាសជួបសាលានីតិហេនសកម្មថ្មាតពងចាសនៅទីតាំងគឺមានផ្សារចំកដាលចាសមានសាលារៀនមានមណ្ឌលសុខភាពរមណីយដ្ឋានទឹកធ្លាក់កន្លែងស្ទូចត្រីផ្លូវបេតុងក្រាថ្មមុខចាសនឹងមកោភ្លើងប្រព័ន្ធលូផងដែរអញ្ចឹងបើសិនជាបងប្អូនចង់បានដីដែលល្អកំភ្លេចគឺដីលោមហាព្រំ4ព្រះបងប្អូនយើងចាសឥឡូវនេះមានការប្រម៉ូសិនពិសេសសម្រាប់អតិថិជនដែលទិញដីឡូនៅតំបន់ណាមួយចានៅក្បែររមណីយដ្ឋានណាគឺមានថែមជូនទូទូ Samsung 49 inch ចាឬក៏ទូទឹកកកចំនួន1គ្រឿងផងដែរអញ្ចឹងការផ្ដល់ជូននេះសម្រាប់អតិថិជនដែលបង់មុន 20% និង 40% តែប៉ុណ្ណោះចាសម្រាប់ព័ត៌មានលម្អិតលោកអ្នកតេតតទៅខាងដីឡូមហាព្រំ4បានលេខទូរស័ព្ទ0789990999ចាអរគុណជាបន្តទៀតទៅដល់ថ្នាំលាបម៉ាក់ស្តមចាថ្នាំលាបម៉ាក់ស្តមដែលមានបច្ចេកវិទ្យាមកពីខាងប្រទេសជប៉ុនដែលបាននាំចូលដល់ក្រុមហ៊ុនដែលមានប័ណ្ណពិសោធន៍ផ្នែកថ្នាំពណ៌ជាង20ឆ្នាំនៅខាងប្រទេសកម្ពុជាអញ្ចឹងសម្រាប់លោកអ្នកដែលចង់ទិញថ្នាំយុទ្ធលាបមិនថាខុនដូផ្ទះដែលទើបតែសាងសង់ថ្មីកុំភ្លេចណាជាមួយនឹងថ្នាំលាបម៉ាក់ស្តមធានាថាមិនងាយហើរពណ៌មិនស្លាកពណ៌ទេចាតេតតលេខទូរស័ព្ទ0928002883ចាអរគុណជាបន្តទៀតទៅដល់មិនសាទៅដល់កូហ្វ្រង់បេបេចាជាជំរើសល្អបំផុតសម្រាប់កូនលោកអ្នកឥឡូវនេះគឺមានកម្មវិធីពិសេសរកការទិញហ្វ្រង់បេបេចំនួន2កែមានការបញ្ចុះតម្លៃ 3% ចាំមានការថែមជូននៅទឹកដោះគោលេខ3ចាចំនួនទឹកដោះសរីរាង្គចំនួនមីលីលីត្រមានការថែមជូនប្រតិទិន2020ម្ដងចាឲ្យកម្មវិធីដូរសម្បកកំប៉ុងក៏នៅតែមានសម្រាប់អតិថិជនប្រើហ្វ្រង់បេបេអស់ហើយចាកុំចោលសម្បកកំប៉ុងណាចាទុកដូរមកវិញចាសម្បកកំប៉ុងលេខ1លេខ2លេខ3តូចឬធំចំនួន1កែដោបាន3កំប៉ុងអ្នកប្រើប្រាស់បាន2អ្នកលក់បាន1ចា៎ហើយនឹងសបកកំប៉ុងលេខ4មួយកែដោបាន2កំប៉ុងអ្នកប្រើប្រាស់បាន1អ្នកលក់បាន1ហ្វ្រង់បេបេជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នក02 8 97 21ចា៎អរគុណជាបន្តទៀតទៅដល់ត្រាក់ទ័រគូបូតាចា៎ជិតដល់ខែច្រូតកាត់ហើយចា៎សម្រាប់បងប្អូនអតិថិជនដែលចង់ទិញត្រាក់ទ័រកុំភ្លេចជាមួយនឹងត្រាក់ទ័រគូបូតាឥឡូវនេះគឺមានការផ្ដល់ជូនពិសេសចា៎បញ្ចុះតម្លៃរហូតដល់$1200ដុល្លារចា៎ជាមួយនឹងគូបូតា leasing Cambodia ប្រាក់កក់យ៉ាងតិចចាប់ពី$8000ដុល្លារឡើងទៅហើយអាការប្រាក់ហ្នឹងគឺ 1% តែប៉ុណ្ណោះចា៎លោកអ្នកអាចរកទិញបាននៅត្រាក់ទ័រគូបូតាដែលនៅជិតផ្ទះរបស់លោកអ្នកបំផុតចា៎អរគុណជាបន្តទៀតទៅដល់កងហ្វូឡុងចា៎ជានិមិត្តសញ្ញាបរិការទូរស័ព្ទឈានមកគេនៅកម្ពុជាសម្រាប់បងប្អូនដែលចង់ប្រើខ្សែកាសក្នុងឆ្នាំសាក់ផៅបឹងដែលធនកាន់ថ្មបានយូរនិយាយទៅពាក់ព័ន្ធជាមួយនឹងគ្រឿងអេឡិចត្រូនិកហើយមួយទៀតឥឡូវហ្នឹងកងហ្វូឡុងគឺលក់ដាច់ខ្លាំងមែនទែនប្រហែលបើយើងអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់ទិញកងហ្វូឡុងយកទៅលក់នៅតំបន់ដែលលោកអ្នករស់នៅអាចតាក់ទៅលេខទូរស័ព្ទ0967777075ចា៎អរគុណប្រហែលបើយើងសម្រាប់ក្រុមហ៊ុនសាក្រេដែលចង់ដាក់ការផ្សព្វផ្សាយពាណិជ្ជកម្មជាមួយនឹង Visual ABC ចង់សហការជាមួយនឹង Visual ABC ចា៎អាចតាក់ទៅមកលេខទីផ្សារផ្នែក Call Center របស់យើង081 850 950 081 850 950ចាអរគុណសូមសំណួរស្នេហាគ្រូសាចាសូមបន្តពីខាងមកលោកចាពីបងប្រុសដែលគាត់បានតាក់តងមកមិញគាត់បានថានៅខាង Stop Boko គាត់ឃើញមានបងស្រីម្នាក់ហ្នឹងគាត់ខូចឡានណាហើយមើលទៅតំណងដូចជាដឹកកូនទៅរៀនផងហើយឡានគាត់សុខស្រីឡានកូឡាអញ្ចឹងណាហើយឃើញទិញទឹកសុទ្ធពីក្រាសាំងការតិចនៅស្តុកបកគោនឹងយកមកចាក់ហើយឥឡូវហ្នឹងគាត់ឈប់ថាទៅណាអត់រួចអញ្ចឹងឥឡូវស្ទះអញ្ចឹងណាចាសូមឲ្យខាងសមត្ថកិច្ចចានៅស្តុកហ្នឹងជួយទៅមើលបន្តិចផងព្រោះគាត់គាត់ចាំចុះដែរមុននឹងតែគាត់ឡានធំគាត់ពិបាកនៅក្នុងការចតចុះអញ្ចឹងណាចាចាអញ្ចឹងសូមឲ្យសមត្ថកិច្ចឬក៏អ្នកណាក៏បានទៅជួយមើលគាត់ព្រោះគាត់ម្នាក់ឯងចាបងគាត់គាត់ចង់ជួយយកអាសាអញ្ចឹងណាអាចថារុញទៅគៀនរុញអីសិនកុំឲ្យស្ទះអីអញ្ចឹងទៅតែគាត់ថាបាក់ចុះពេកចាចាអរគុណអរគុណសូមខាលពូសមត្ថកិច្ចទៅបន្តិចទៅជួយបងស្រីព្រោះថានៅយូរបន្តិចហ្នឹងអាចនឹងស្ទះចរាចរណ៍ណោះចាតែសូមពីខាងក្រុមការងាររបស់យើងហ្នឹងហើយសូមពីខាងព្រះមស្តបើយើងគាត់តេតងមកសូមសួរបន្តិចចឹងណាដែលគាត់ឆាតមកក្នុងផេក ABC គាត់ថាគាត់ហ្នឹងគឺបានតេតងគ្នាជាមួយនឹងប្តីចាតេតងគ្នាមួយប្តីមួយឯងអត់យល់ទេសង្សារតែដូចប្តីអូគាត់តេតងគ្នាស្គាល់ប្តីហ៎អត់ស្គាល់គាត់ធ្លាប់មានប្តីគេលូស្គាល់តហ្នឹងហើយគាត់ថាគាត់តេតងគ្នាហ្នឹងដូចប្តីប្រពន្ធហ៎ព្រោះរស់នៅមួយគ្នាអញ្ចឹងណាគាត់ថាបានរយៈពេល2ឆ្នាំហើយហើយ
គាត់ថារយៈពេល2ឆ្នាំតែគេមិននៅជាប់ពីគាត់ទេយើងតែមកតត់អីជួបគ្នាម្ដងពីរដងអីអញ្ចឹងណាចាហើយគាត់ថាគាត់ដបងរៀងអត់សូវស្រឡាញ់គេតែដល់ពេលបានរស់នៅជាមួយគេហ្នឹងក៏ស្រឡាញ់អីជាងអញ្ចឹងណាហើយធ្លាប់មានកូនមួយគ្នាគាត់ធ្លាប់មានកូន3ម្ដងហើយតែយកចាញ់ខាងគាត់អត់ទុកអីអញ្ចឹងគាត់យកចាញ់កូនហ្នឹងអញ្ចឹងណាហ្នឹងហើយហើយដល់ពេលហើយឥឡូវហ្នឹងគឺខាងប្រុសហ្នឹងមិននិយាយប្រាប់គាត់ថាគេហ្នឹងសុំទៅតាក់ទងមនុស្សម្នាក់ទៀតបានអត់ចាហើយគាត់ថាទៅតាក់ទងម្នាក់ទៀតហ្នឹងមិនមែនស្រឡាញ់ទេតែទៅតាក់ទងដើម្បីយកលុយមកគាត់គង់ឲ្យបងស្រីអីអញ្ចឹងណាព្រោះឃើញជីវភាពឥឡូវវារៀងប៉ប៉ាឲ្យចង់ឲ្យរៀងធូរធារជាងហ្នឹងហើយម្នាក់ស្រីដែលគាត់តាក់ទងហ្នឹងគឺជាអ្នកមានហើយគេអាយុច្រើនជាងគាត់គេអាចគ្រប់គង់ឲ្យគ្រប់យ៉ាងឲ្យគាត់បានអញ្ចឹងណាហើយប្តីរបស់គាត់ហ្នឹងគឺមិននិយាយថងប្រាប់គាត់ហ្មងថាបងសុំចិត្តអណៃបានអត់អណៃអូខេតតួអីអញ្ចឹងបានអត់ដើម្បីពួកយើងអីអញ្ចឹងណាដើម្បីក្តីសុខយើងពីរនាក់ហ្នឹងហើយហើយគាត់ថាគាត់គ្រាន់តែលឺហើយវាដឹងរំភើបមែនរំភើបតែនេះប្តីសុំតែមានស្រីមួយទៀតចុះហើយគាត់រំភើបគាត់ថាគាត់វាមិនដឹងឆ្លើយថាម៉េចបើគាត់មិនអោយតែគេតាក់ទងគ្នាហើយហើយហ្នឹងហើយហើយទៅគេមកប្រាប់គាត់ថាលើគាត់ថាគាត់ដឹងគួរធ្វើមិនខ្ចីព្រោះវាមិនដឹងនិយាយថាម៉េចចាហ្នឹងហើយចាគេមិនសុំថងថងចាបងលើគិតមិនវិញបើសិនតែគេសុំទៅតាក់តងជាមួយអ្នកថ្មីចាដើម្បីយកលុយយកមកផ្ដល់ក្តីសុខពីរនាក់ចាចាអរិសូខ្លួនឯងវិញថាគាត់ចង់បានប្តីពិតប្រាកដអត់ចង់ណាថ្ងៃបើគាត់ចង់បានប្តីពិតប្រាកដតើគាត់ស្រឡាញ់គេណាការឪពុកម្ដាយដឹងស្រួលអីចាស់ទុំដឹងលឿនអត់មានទេអត់មានចង់មានអីចង់បានឲ្យសួរគាត់ហ្នឹងព្រោះគាត់តែប៉ិតទៅវាមិនមែនតែគេហៅថាក្រាបក្បាលដល់កាទេតាមប្របីនៃចាស់ទុំគេដឹងលឿនឯងពីអ្នកគាត់ហ្នឹងសេរីលួចតាក់ទងគ្នាសង្សារអញ្ចឹងយូរឆ្នាំណាប្តីគាត់ហ្នឹងនិយាយថាចែពេលបានលុយច្រើនមកចាំយើងការមួយគ្នាហ្នឹងហើយលោកហើយលោកអូយណាបងស្រីខ្ញុំឆ្ងាយបងចេះធំស្រឡាញ់មនុស្សផុសចឹងបាន4 5ឆ្នាំណោះអឺហើយចេះបោះបងខ្លួនរហូតដល់ទៅមានកូន3 4ដងហើយតម្លាក់កូនចៅ3 4ដងតែប៉ិតអឺនិយាយភាសាហ្នឹងវាអាក្រក់ស្ដាប់ប៉ុន្តែវាក៏ល្អដែលបងចេះមានកំណត់ថាអត់យកកូនណាព្រោះបងយកកូនចូលលក្ខណៈលឿនសាមញ្ញហើយដែលរៀបការអត់នៅមួយគ្នាមានក៏អត់មានបន្តមកប្តីគេសុំមានស្រីមានអីចឹងណាមួយស្រីថ្មីណាថ្ងៃបងមិនមើលលទ្ធផលលើអ្នកទេមកភាកច្រើនណាតាពាក្យថាផិតក្បត់ឯងវាមិនដែលស្រួលទេហើយបងប្រុសនឹងគាត់ចេះប៉ុន្តែបងត្រូវកាត់មើលបងមនុស្សប្រុសមួយទាំងមូលអត់មានលទ្ធភាពក្នុងការហៅលុយទៅដឹងបងឯងមកធ្វើប្រពន្ធណាហើយដល់ពេលទៅហួរនៅដេកស៊ីលើកម្លាំងមនុស្សស្រីផ្សេងយកលុយមកទៅដឹងបងឯងធ្វើប្រពន្ធហើយយកលេះអាងថាអូនបោកគេទៅអូនលុយគេច្រើនអីអញ្ចឹងណាបងគេអ្នកមានគេមិនឲ្យយើងស្រួលបោកគេបងពួកគេមានខួរក្បាលល្អនៅក្នុងការកាត់ហៅលុយមកបានមានរឿងអីដែលគេត្រូវឲ្យមនុស្សប្រុសម្នាក់ហ្នឹងមកបោកលុយគេស្រួលស្រួលទៅគេគឺមនុស្សប្រុសម្នាក់ហ្នឹងមើលឃើញបងអត់តម្លៃតែគ្រាន់តែស្ដាយព្រោះរបស់ធ្លាប់ស៊ីហើយឧទាហរណ៍អញ្ចឹងយកខ្វាក់ស្ដាប់ហ្មងណាចាអត់ចង់ប្រឡែងចោលអញ្ចឹងគេសុកចិត្តយកពីផ្លូវទៅថ្ងៃណាដែលខាងស្រីអ្នកមាននោះគេបោះបង់គេចោលគាត់មកហៅបងឯងហ្នឹងហើយអញ្ចឹងបងឯងគឺមិនមែនមនុស្សមានតម្លៃសម្រាប់គេហៅថាកង់សកូចាអញ្ចឹងបងឯងគិតមើលថាខ្លួនឯងចង់បានប្តីក្រាបក្បាលដល់កាទេចាស់ទុំដឹងលឺឬក៏បងឯងសុកចិត្តនៅអាប្លើប្លើអត់មានអី4 5ឆ្នាំហើយមិនទាន់មានអីចដុំកភួនអញ្ចឹងណាបើបងចង់មានឈ្មោះថាប្រពន្ធក្រាបក្បាលដល់កាទេចាស់ទុំដឹងលឺបងល្មមគិតគូផ្ដាច់តំណែងជាមួយបងនឹងទៅហីព្រោះបងគិតមើល5ឆ្នាំយើងទៅពេលខ្លះយើងគិតថាអញ្ចឹងស្រឡាញ់មនុស្សយើងអត់មើលទៅលើទឹកលុយទេតែប៉ិតលុយវាមិនសំខាន់ទេសំខាន់លើការស្រឡាញ់គ្នាប៉ុន្តែគាត់ស្រឡាញ់ក៏អត់លុយក៏អត់អានេះនិយាយត្រង់ហ្មងណាចាស្រឡាញ់ក៏អត់លុយក៏អត់អញ្ចឹងដូចអត់មានរឿងអីត្រូវប្រឈមជាមួយគាត់អត់មានត្រូវបន្តទៀតផងចាផ្ដាច់ទៅអីបងចានិយាយពាក្យថាផ្ដាច់វាប្របាព្រោះវា5ឆ្នាំប៉ុន្តែ2ឆ្នាំអូ2ឆ្នាំចាបើបងនៅក៏មិនដឹងធ្វើអីផ្ដាច់ទៅចាហ្នឹងហើយទៅអូណាគេសេងទៅបើសិនជាខ្ញុំជាបងស្រីវិញទៅលើម្នាក់ហ្នឹងនិយាយចឹងហើយមានខ្ញុំបែកហ្មងចាបែកហ្មងអីក៏អាត្មានិយមហ្មងមែនទេបងចាចាចឹងនិយាយថាពឹងរស់ពឹងលើកម្លាំងស្រីគេថ្ងៃហ្នឹងគេអាចនិយាយមួយយើងថងថាគេបោកម្នាក់ហ្នឹងដើម្បីយើងក៏ថាបានចាតែយើងមិនបាច់ទៅធ្វើផលចិត្តមិនមកអើបាគេលោកចាតែឥឡូវបងអញអីចេះមកនិយាយធងធងហ្នឹងហើយបើសិនជាឥឡូវបើកាត់ជាអត់ហើយថៃហ្នឹងមកចាអញ្ចឹងកុំណាកុំឈឺមនុស្សប្រុសច្រើនពេកបងគាត់ធ្វើបាបចិត្តគេទាំងពីរធ្វើចាអើនៅជាមួយនឹងមនុស្សប្រុសដូចនេះអីអូបងអីអូនអើសុំសំណួរពីតបពេលអើចាទូរស័ព្ទអីគឺទិញឲ្យគាត់ទាំងអស់ហ៊ីមមានថាអូស្រីមានការងារធ្វើហើយខាងចិត្តស្រឡាញ់គ្នាក៏ស្រឡាញ់ស្រឡាញ់យូរហើយលុយច្រើនពេកហើយស្រាប់តែគាត់អីចឹងធ្វើការងារនឹងហេតុអីបានឲ្យគាត់នឹងមកឈប់ធ្វើការងារនឹងដល់ពេលហើយខឹងគាត់អញនិយាយហៅគាត់ទេលុះដល់ប្រហែលជាខាននិយាយគាត់គ្នាប្រហែលរយៈពេលមួយអាទិត្យខាងប្រុសនឹងនិយាយថាគាត់ចង់សាកចិត្តចង់ដឹងថាស្រឡាញ់គាត់មែនអត់ចាហើយខាងបងស្រីក៏សួរថាឥឡូវនេះស្រឡាញ់គ្នារយៈពេល10
្នាំហើយរហូតមកដល់តែពេលនេះគឺមិនទាន់រៀបការឬមួយក៏សាងគ្រួសារអីទាំងអស់ទេតែគាត់ក៏សាងខាបងប្រុសនឹងដែរតែគឺគាត់មានអារម្មណ៍ថាមើលទៅខាងបងប្រុសនឹងតែអាចបន្តតែគាត់អាចបន្តជាមួយនឹងខាបងប្រុសនឹងទីបានអត់ចឹងចាទាំងតែទាំងដែលខ្លួនឯងមានអ្វីគ្រប់យ៉ាងឥឡូវនេះគឺបានធ្លាក់ខ្លួនមកចំណុចសូន្យហើយឲ្យគាត់ប្រឈមការងារទាំងអស់ហើយជ្រើសសួរថាស្រឡាញ់គាត់អត់ចាគាត់ស្គាល់គ្នារយៈពេល10ឆ្នាំស្គាល់គ្នាចិត្តនឹងចិត្តទេឬចាស្គាល់គ្នាចិត្តនឹងចិត្តនេះទៅគឺស្គាល់គ្នាពេលដែលនៅរៀនរហូតដល់បងស្រីនឹងមកបានធ្វើការងារអីអស់ហើយចាស្គាល់គ្នាយូរហើយហ្នឹងបាននិយាយពីអាយុក៏មិនតិចដែរជឿចាអាយុច្រើនអស់ហើយបងស្រីនេះជាអាយុ31អូចា31ឆ្នាំហើយ31ហើយចាំអ្នកប្រុសហ្នឹងមិន3ជាងស្ដាយសបាក់តបាក់គ្នាហ្នឹងឯងបាក់លបាក់គ្នាអត់បងនេះចាងាប់ទៅឲ្យ3ជាងអត់មានការងារហងខាងប្រុសហាប់ហើយលេងតែហ្គេមនឹងអូយលេងតែហ្គេមអូយអត់យល់វាអន់សំទោសណាដែរនិយាយទៅវាអក្រក់ស្ដាប់ចឹងវាពេលខ្លះកំណត់វាអត់បានហើយបងអូនប្រុសបើអត់លុចផងនេះចាបងអូនប្រុសបើអត់លុច5 6 7 10ឆ្នាំចេះកាត់ជាងអីទៀតចាចេះកាត់ជាងជាងអត់លុចច្រើនដងទៀតណាចានេះអន់មែនតើហ្មងគេចាវារឿងលេងកំសាន្តអីអញ្ចឹងវាអារម្មណ៍បរិយាកាសម្ដង5 10នាទី1ម៉ោងកន្លះម៉ោងអីមួយថ្ងៃអញ្ចឹងណាបន្ទាប់ពីយើង stress ពីរឿងការងារឬក៏ការសិក្សាអូខេយើងលេងចុះមិនដែរបើយើងលេងវាយកជាការវក់អត់មានធ្វើការហងស៊ីអីអាហ្នឹងក៏យើងពិបាកនឹងចាប់ដៃរស់នៅជាមួយគ្នាដែរសង្សារឬក៏ប្តីប្រពន្ធណាគេហៅថាបើនិយាយពីរឿងហៅថាជំនឿអីអាហ្នឹងគេហៅនិយាយថាលើករាសីយើងតាក់តងមនុស្សម្នាក់ហ្នឹងយើងអាចនឹងរាសីយើងវាខ្ពស់យើងអាចនឹងតដែតយើងអាចតាក់តងគ្នាទៅគេផ្ដល់គំនិតយោបល់មកអញ្ចឹងចុះដើរផ្លូវអីអញ្ចឹងរួចគ្នាទៅវាចម្រុងចម្រើនតែមនុស្សខ្លះទៀតមានតែសាលាញេប៉ុន្តែមិនដែរបានមានភាពចម្រុងចម្រើននេះមានតែទាញគ្នាឲ្យធ្លាក់ធ្លាក់ធ្លាក់តតគ្នាអញ្ចឹងវាស្ថិតនៅក្នុងអាទី2នេះបងជាមួយនឹងគាត់ហ្នឹងណាចាក៏មានអីរីកចម្រើននេះមានតែទាញគ្នាឲ្យធ្លាក់មកហើយបើបងនៅបន្តជាមួយគាត់ទៀតសុបិការងារបងស្រួលក៏អត់មានដែរបងមនុស្សយើងរាល់ថ្ងៃអាការស្រឡាញ់អូខេយើងទទួលយកបានយើងទទួលបានមនុស្សដែលយើងស្រឡាញ់ទេប៉ុន្តែបើនិយាយពីថាបើរស់នៅដែលគ្រាន់តែពាក្យថាបងស្រឡាញ់អូនហើយអូនស្រឡាញ់បងប៉ុន្តែងាកមកមើលក្រោយខ្នងនៃការស្រឡាញ់វាអត់មានអីចម្ដុំកំភួនណាហើយយើងប្រើរយៈពេលមក10ឆ្នាំនៃការសាកចិត្តបើគាត់វាអត់មានបានអីទៀតបងគួរណាតាកាត់មើលម្ដងទៀតខ្ញុំអត់ទាន់និយាយឲ្យបងបាយឬមិនបាយព្រោះដោយសារពេលវេលាបងវាយូរហើយណាមួយគាត់មើលទៅដូចជាមិនទាន់បានគេនៅជាមួយគ្នាដែរមិនណាគេឲ្យតម្លៃយើងដែរអញ្ចឹងខ្ញុំឲ្យបងយកទៅកាត់មើលបន្តិចថារយៈពេល10ឆ្នាំដែលបងចាយពេលមួយគាត់នឹងបងបានអីគោះវាមកល្អនឹងមិនល្អបានផលឬមិនបានផលអាបានផលនឹងផលអីគេខ្លះដែលបងបានអាមិនបានផលអាផលអីគេខ្លះដែលបងមិនបានអញ្ចឹងយើងយកមកមើលចំណុចល្អនិងចំណុចអាក្រក់របស់ background មនុស្សផងម្នាក់ហ្នឹងយើងអាចយកគាត់មកធ្វើជាអនាគតប្តីយើងទៅថ្ងៃមុខបានអត់ប្តីវាជាចំហគ្រួសារមួយតែយើងមិនទៅប៉ឹងលើគេទាំងអស់ហេមិនថាមានប្តីមកយើងដេកស៊ីលើកម្លាំងគេឲ្យគេយកលុយមកចាំយើងវាអត់ទេប៉ុន្តែយើងត្រូវមានមនុស្សផងណាដែលជាបង្គោលមួយរឹងមាំពេលណាយើងពិបាកចិត្តយើងឲ្យគាត់មកផ្ដល់idea ឲ្យយើងចាពេលណាដែលយើងខ្វះខាតថវិកាតិចតួចអូខេយើងក៏អាចមានពីគាត់ខ្លះអីមកអញ្ចឹងទៅគាត់មានការងារមួយច្បាស់លាស់ដើម្បីជាចំហគ្រួសារឲ្យកូនយើងមកមានឪថាឪមានការងារល្អមួយដែរនៅក្នុងសង្គមដល់ពេលឪចេញតលេងហ្គេមចាងាកមកមិនតន់នឹងអីចរិតដូចក្មេង3ជាងហើយតែដូច7 8 10និយាយលេងសើចចង់ដឹងអារម្មណ៍បាត់10ឆ្នាំមកដឹងអារម្មណ៍គ្នាស្រឡាញ់គ្នាមិនចេះអូយវាលេងសើចមែនតើណាបងចាយពេល10ឆ្នាំនេះវាអត់ប្រយោជន៍មែនតើអញ្ចឹងគូសមើលខ្លួនឯងបើផលអាក្រក់ច្រើនជាងបងដឹងហើយចម្លើយថាម៉េចណោះចាអរគុណតាសិលាចាតាសុំសិលាបន្តមកអូនហើយសុំសំណួរគ្រូសាពីបងស្រីដែលគាត់តាក់តមកណាបងពីអ្នកប្រិយប្រពន្ធគាត់ហ្នឹងគឺក៏អត់តាមរៀបការជាមួយគ្នាណាគ្រាន់តែសែនអីធម្មតាប៉ុន្តែការពីម្សិលមិញហ្នឹងគឺមិត្តភក្តិគាត់ឆ្លងតលេអញ្ចឹងគាត់ទៅមើលមិត្តភក្តិគាត់ហ្នឹងនៅខាង8កាឡាម៉ែតចាដល់ពេលគាត់មកផ្ទះវិញមកប្រហែលជា6ល្ងាចហ្នឹងប៉ុន្តែដល់ពេលអ្នកជូនគាត់ទៅផ្ទះហ្នឹងគឺសិតតែស្រីស្រីមានមនុស្សប្រុសហីប៉ុន្តែម៉ែក្មេងគាត់ហ្នឹងបានទៅប្រាប់ប្តីរបស់គាត់ថាអើយមានផោផោជូនមកដល់ផ្ទះចាដល់ពេលហើយប្តីគាត់ហ្នឹងគឺបានជឿតាមម៉ែក្មេកទៀតស្ដីបន្ទោសគាត់របៀបថាឆ្លោះគ្នាយប់មិញណាហើយគាត់បានបោះពាក្យសម្ដីឲ្យប្រពន្ធគាត់ហ្នឹងថាបើសិនជានៅជាមួយគ្នាកើតបើអត់កើតក៏ចាញ់ទៅហើយឥឡូវហ្នឹងគាត់ចង់សួរថាឥឡូវគួរតែចាញ់អត់ប៉ុន្តែគាត់ចង់ប្រាប់ថាម៉ែក្មេកហ្នឹងគឺអត់ពេញចិត្តគាត់តាំងពីដើមចាហើយគាត់នៅជាមួយគ្នាមួយឆ្នាំមួយឆ្នាំបងមួយឆ្នាំចាប៉ុន្តែអត់បានរៀបការឯងគ្រាន់តែសែនអីធម្មតាតែខាងប្តីរបស់គាត់ជឿម៉ែគេដែរចាជឿតាមម្ដាយរបស់គាត់ដែរពិបាកដែរនេះចាព្រោះគាត់សែនមួយគ្នាគាត់បានការមួយគ្នាឯងចាចាសែនហើយពុកខាងប្រុសហ្នឹងគាត់មកនៅខាងឪពុកម្ដាយខាងប្រុសហ្នឹងណាចាឲ្យម្សិលមិញគាត់មកមើលមិត្តភក្តិរបស់គាត់នៅពេលកាឡាម៉ែតនេះចាដល់ពេលចេញទៅវិញហ្នឹងមានមិត្តភក្តិរបស់គាត់ស្រីស្រីជូនទៅផ្ទះអញ្ចឹងណាហើយម្ដាយក្មេកបានប្រាប់ថាមានប្រុសៗជូនមកដល់ផ្ទះ
ចាប្តីនឹងក៏ខឹងអឺខឹងហើយសួរថាបាននៅមួយគ្នាបាននៅមួយគ្នាបានបែកគ្នាតើអូនេះចូលលក្ខណៈថាម្ដាយគ្មានពេញចិត្តហើយគាត់ពេលអញ្ចឹងនិយាយបុកបុកបំបែកឲ្យកូនកូននឹងឆ្លោះគ្នាអត់ទេមែនតើណាចានីអឺធីមកាងារយើងទាំងអស់ស្រីស្រីម៉ាក់ញុំក៏ដល់អីក៏ដល់ប្រាប់រហូតកូនឯងហៅមនុស្សប្រុសណាស្រឡាញ់កូនឯងបានកូនឯងសំណាងប៉ុន្តែបើកូនឯងបានឪពុកម្ដាយគ្មានស្រឡាញ់កូនឯងទៀតកូនឯងហត់តាសំណាងទៀតដូចបានមាស10គីឡូទុកនៅផ្ទះអញ្ចឹងត្រូវអត់មែនតើណាពេលណាយើងមកឪពុកម្ដាយគ្មានស្រឡាញ់យើងអូយមានក្តីសុខណាជាការទៅការមួយគ្នាស្រាប់តែប្រពន្ធស្រឡាញ់គេចង់ងាប់ទៅម៉ែក្មេកទឹកទៅតែមិនចាក់នោះហែប្រពន្ធហើយអញឃើញអឺណាងាយថាស្អីទេចាអញចាអាហ្នឹងបាក់ផ្លូវចិត្តណាចាហូមមួយទៀតម៉ែក្មេកមួយទៀតរឿងប្អូនថ្លៃសាច់ថ្លៃម៉ែក្មេកចាញ់ផ្ទះមាននៅទេមិនខ្ញុំចាញ់ហ្នឹងគឺម៉ែក្មេកចាអឺវាជាចំណាយមួយក្នុងសភាសភាមកក្នុងគ្រួសារបើសិនជាអាចរៀបការហើយកំនៅខាងឪពុកម្ដាយខាងយើងឬក៏ខាងឪពុកម្ដាយខាងគេគួរតែបាយផ្ទះត្រូវហើយហ្នឹងហើយខ្ញុំមានកំណត់ដូចចាននីដែរអញ្ចឹងមិនថាឥឡូវគេថាឲ្យស្គាល់គ្នាឲ្យដូចបងដូចប្អូនដូចពួកម៉ាក់ដូចអីអញ្ចឹងណាពេលយើងស្គាល់គ្នាអស់ហើយយើងចាប់ផ្ដើមមើលដឹងថាអឺចំណូលនេះបានប៉ុន្មានគេចូលចិត្តអីមិនចូលចិត្តអីបន្ទាប់មកយើងចាប់ផ្ដើមសាងដៃគូមួយគ្នាទិញអីទិញអីរួមគ្នាអញ្ចឹងទៅទិញផ្ទះឥឡូវក្មេងៗឥឡូវគេស្រឡាញ់គ្នាគេហៅមានផ្ទះមានអីនៅខ្លួនឯងហ្មងហ្នឹងហើយគេហៅចូលគ្នាគេបងទិញផ្ទះទិញអីចូលគ្នាគេមានរបស់ទ្រព្យអីជាមួយគ្នាអញ្ចឹងទៅព្រោះគេគិតថាបើការឲ្យគេទៅនៅឪពុកម្ដាយខាងណាមួយហ្នឹងវាអត់សូវមានក្តីសុខព្រោះអីគេចង់ធ្វើអីក៏ម្បាក់វាអត់មានអីជា private របស់ខ្លួនឯងបើគេនៅពីអ្នកប្រពន្ធគេចង់ធ្វើអីក៏បានគេចង់ទៅណាក៏បានគេនិយាយទៅចំណុចគេលូចាវាអញ្ចឹងគេញ៉ាំមកញ៉ាំមកញ៉ាំអត់ទេនិយាយមែនតែសរុបជ្រុំមកវិញក្នុងរឿងគាត់នេះម្ដាយក្មេកអត់ពេញចិត្តអឺវាអត់មានអីជាការប៉ັດទេបងសំខាន់មកឲ្យដឹងការប៉ັດនៅចំណុចកន្លែងណាត្រូវឲ្យវាទំលើកទី1ដែលបងប៉ះទាំងកិច្ចជាមួយគាត់ត្រូវតែធ្វើល្អអស់ពីផលិតភាពចាកំទោអាចចោះចាចាព្រោះខ្ញុំនៅតែប្រកាន់ចំហមួយថាម្ដាយក្មេកគឺបើយើងរៀបការចូលទៅនៅជាមួយគេហើយគឺគាត់ដូចម្ដាយបកកើតអញ្ចឹងគាត់ល្អគាត់អាក្រក់គាត់សង្កត់ចិត្តចាធ្វើមិនក៏ដោយនៅតាញឹមសុំទោសម៉ាក់អីអញ្ចឹងសុំទោសប្តីអូខេលើក្រោយខ្ញុំឡើងទៅហើយអីអញ្ចឹងអញ្ចឹងណាតែក៏មិនថាទៅតាមគេយើងដោះស្រាយបញ្ហាសិនយើងចង់និយាយអញ្ចឹងណាមិនថាយើងធ្វើមិនចាញ់ដើម្បីឈ្នះចាសុំទោសអីអញ្ចឹងទៅហើយយើងព្យាយាមធ្វើល្អជាមួយម្ដាយគ្មានបានច្រើនខាងមកសង្កត់ចិត្តតិចខ្ញុំដឹងថាបបាក់ព្រោះមនុស្សដែលអត់ចូលចិត្តយើងធ្វើអីក៏ខុសដែរចាចាប៉ុន្តែគាត់ម្ដាយក្មេកគឺដូចម្ដាយបកកើតបងឯងត្រូវចាំប៉ុណ្ណឹងតែយើងយកចិត្តម្ដាយក្មេកបានកម្រិតណាប្តីគេមើលយើងបានដឹកនឹងប្តីគេនឹងស្រឡាញ់យើងចាប្តីស្រឡាញ់យើងហើយយើងរៀងមានសេចក្តីសុខផ្លូវចិត្តតិចហើយចាធ្វើអញ្ចឹងសិនណាបងចាតាសុំចាអរគុណចាតែយើងសុំពេលសម្រាប់សិនគេលូចាចាថ្ងៃអរគុណណាហើយមកមនុស្សដូរទៅចាអរគុណអញ្ចឹងចាចាលក់ដល់លក់ៗអីគេពីរនេះឯងនេះលក់ចាយើងលក់យើងប្រកាសលក់តោះយើងលក់វិញចាតាលក់សាប៊ូដុនតាអ្ហ៎ប្រិមត្តចាសាប៊ូដុនតាម្ដុំ5500ចាប្រិមត្តបើទិញទាំងសុងនេះតែម្ដងម្សុងនេះមាន10ដុំតូចណាអឺម្ដុំ5500ទិញម្សុងនេះតែ 50,000 ទេយើងមានសេវាកម្មដឹកជញ្ជូនចាតែប៉ាទៅវិធីយកចិត្តឈ្នះយកឈ្នះម្ដាយក្មេកដែរល្អគឺទី1បកាយកចិត្តគាត់ចាទិញនេះទិញនោះឲ្យគាត់ជាពិសេសទិញឲ្យរបស់សុខភាពអញ្ចឹងអញ្ចឹងណាចាហើយទិញប្រេងដូងឆាទិញប្រេងដូងញ៉ាំអូយម៉ាក់អេម៉ាក់អេញ៉ាឆាមកហូបឆាអីអញ្ចឹងណាម៉ាក់អេនេះយកប្រេងឆា ABC នេះឆាទៅវាល្អសម្រាប់សុខភាពម៉ាក់អត់ធាត់ទេម៉ាក់អត់ឈឺច្រើនទេម៉ាក់អេចាំមើលចៅឲ្យខ្ញុំវិញចេះចេះអូយចាមនុស្សចាស់គាត់សុខចិត្តគាត់នឹងទទួលយកតែក្តីរីករាយហ្មងហើយគាត់ស្រឡាញ់ឲ្យពេញចិត្តយើងខ្លាំងមែនតើហ្មងណាអញ្ចឹងកុំភ្លេចសបុដុំដូនតាក៏បានប្រេងឆា ABC ក៏បានហើយយើងមានសេវាកម្មដឹកជូនលេខទូរស័ព្ទចាសេវាកម្មដឹកជូនដល់ផ្ទះលេខសិលុច093 200 500 093 200 500ចាឬ call center តាក់ទងទៅចាននេះបាន070 200 300 070 200 300សូមសម្រាប់មួយត្រាក់ដូឡុងបរិក្ខារទូរស័ព្ទដៃឈានមុខគេនៅកម្ពុជាម្សៅទឹកដោះគោ From Baby ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ809 721 Storm ជាជម្រើសដ៏ល្អនិងឆ្លាតវៃសម្រាប់គ្រួសាររបស់លោកអ្នកតើលោកអ្នកកំពុងតែមានបញ្ហាក្លិនមាត់ស្រីវធ្មេញមិនមានកំណកកំបោរឈាមតាមអញ្ចាញធ្មេញឈឺធ្មេញនិងរាគសីធ្មេញមានដែរឬទេបើសិនមកលោកអ្នកកំពុងតែមានបញ្ហាដូចខាងលើនេះថាមកថ្មីមកជូឡាអាចជួយលោកអ្នកបានថាមកថ្មីមកជូឡាជាអ្នកឯកទេសបំបាត់ក្លិនមាត់ថាមកថ្មីមកជូឡាផ្សំដោយឱសថបុរាណធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាបូនភីមសែននិងឱសថបុរាណជាច្រើនផ្សេងទៀតដែលអាចជួយព្យាបាលសុខ
ភាពមាត់ធ្មេញរបស់លោកអ្នកដូចជាអាការៈស្រីធ្មេញឈាមតាមមិនចាញ់ធ្មេញរាគស្រីធ្មេញឈឺធ្មេញធំក្លិនមាត់និងធ្វើឲ្យធ្មេញសបែបធម្មជាតិដូច្នេះលោកអ្នកអាចកម្មង់ទិញបានតាមរយៈលេខទូរស័ព្ទ012-816-671 070-85-50-80 097-98-733 មានថ្នាំដុតធ្មេញមកជូឡាងនៅផ្ទះប្រៀបដូចជាមានតំណពេលម្នាក់ប្រចាំគ្រួសាររបស់លោកអ្នកដីឡូមហាព្រំ4នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសចម្រុះផ្លូវ51គម្រោងយាក72ហិកតា